ក្រែមលាបមុខដ៏អស្ចារ្យសម្រាប់ធ្វើឲ្យស្បែកសភ្លឺថ្លាកាត់បន្ថយសញ្ញានៃភាពចាស់ស្បែកសមិនស្មើគ្នានឹងជាប់មុខចង់មកតាំងស្បែកមុខឲ្យតាំងណែនបំបត្តិរន្ធញើសធំសូមបន្តទស្សនាវីដេអូនេះឲ្យចប់អ្វីដែលបងប្អូនត្រូវការមានដូចជាអង្គអាចជួយកែលម្អស្បែកឲ្យភ្លឺថ្លាកាត់បន្ថយស្នាមឲ្យខ្មៅនិងសូម្បីតែពណ៌ស្បែកមិនស្មើគ្នាក៏អាចជួយបានដែរត្រូវប្រកាសថាបងប្អូនលាងអង្ករឲ្យបានស្អាតមុននឹងយកទៅចម្អិនរួចដាក់ទឹក1 កែវហើយយកទៅចម្អិនរយៈពេល15ទៅ20នាទីគ្រឿងផ្សំបន្តមកទៀតដែលយើងនឹងត្រូវការគឺសំបកក្រូចនិងសំបកផ្លែប៉ោមយើងត្រូវកាត់វាជាបំណែកតូចៗសំបកក្រូចជួយឲ្យស្បែកសភ្លឺរលោងចំណែកឯសំបកផ្លែប៉ោមជួយកាត់បន្ថយសញ្ញានៃភាពចាស់ជួយជំរុះកោសិកាបំបត្តិជាប់មុខនិងផ្ដល់សំណើមដល់ស្បែកបន្ទាប់ពីអង្ករឆ្អិនល្អហើយសូមបិទភ្លើងរួចដាក់សំបកក្រូចនិងសំបកផ្លែប៉ោមចូលរួចកូរឲ្យសព្វល្អហើយត្រាំទុកចោលរយៈពេល2ទៅ3ម៉ោងបន្តមកកិនឲ្យម៉ត់ហើយយើងត្រូវការទឹកឃ្មុំជួយផ្ដល់សំណើមដល់ស្បែកនិងធ្វើឲ្យស្បែកទន់ភ្លឺរលោងហើយគ្រឿងផ្សំបន្តមកទៀតគឺម្សៅខ្ញីបងប្អូនអាចប្រើម្សៅរមៀតក៏បានដែរខ្ញីជាសារធាតុជួយស្ដារស្បែកឡើងវិញដែលជួយកាត់បន្ថយសញ្ញានៃភាពចាស់បណ្ដេញជាតិពុលនិងកម្ចាត់មុខជាំសូមកូរច្របល់គ្រឿងផ្សំទាំងអស់ឲ្យបានសព្វចូលគ្នាល្អក្រែមលាបមុខរបស់យើងគឺបានរួចរាល់សូមចាក់ចូលទៅក្នុងខ្លងនិងរក្សាទុកនៅក្នុងទូទឹកកកហើយអាចទុកប្រើបានយូររហូតដល់ទៅ7ទៅ10ថ្ងៃរបៀបប្រើប្រាស់សូមលាបថ្នាំនៅលើផ្ទៃមុខដែលបានលាងសម្អាតស្អាតរួចទុកចោលរយៈពេល30នាទីឬរហូតដល់ស្ងួតល្អរួចលាងទឹកចេញកុំភ្លេចលាបឡេឬប្រេផ្ដល់សំណើមដែលបងប្អូនប្រើជាប្រចាំសម្រាប់លទ្ធផលកាន់តែប្រសើរបន្តប្រើក្រែមលាបមុខនេះជាប្រចាំនឹងធ្វើឲ្យស្បែករបស់បងប្អូនមើលទៅទន់រលោងសភ្លឺថ្លាបំបត្តិស្នាមជ្រួញនិងមើលទៅក្មេងជាងវ័យដល់ទៅ10ឆ្នាំខ្ញុំប្រកាសថាបងប្អូននឹងឃើញផ្លែ